มีจังซานะเอ้นึสะสลายគ្នាមកញោមអីអឺគិតមើលសិនបានអត់បងអញឃើញចង់ប្រយ័ត្នបងអញអេអស់ហើយណាអត់អីទេមុខណាខ្វាក់ឥឡូវមិនស្លាញ់គ្នាក៏បានអញ្ចឹងមានចង់សារណែនៅសាក់ស្លាញ់គ្នាមកញោមអីអឺគិតមើលសិនបានអត់បងអញឃើញចង់ប្រយ័ត្នបងអញអេអស់ហើយណាអត់អីទេមុខណាខ្វាក់ឥឡូវមិនស្លាញ់គ្នាក៏បានអញ្ចឹងមានចង់សារណែនៅសាក់ស្លាញ់គ្នាមកញោមអីអឺគិតមើលសិនបានអត់បងអញឃើញចង់ប្រយ័ត្នបងអញអេអស់ហើយណាអត់អីទេមុខណាខ្វាក់ឥឡូវបាច់ឆ្លាញ់គ្នាក៏បាន